ក្រុមមីស៊ីលរបស់អាលម៉ង់ដែលបញ្ជូនទៅឲ្យអ៊ុយក្រែនមានឈ្មោះថា Iris-I បានបាញ់ទម្លាក់យន្តហោះរុស្ស៊ីយ៉ាងតិចចំនួន3គ្រឿងនៅប្រមាណថ្ងៃមុខនេះដែលអ្នកជំនាញនិងអ្នកបញ្ជាក់កទេសរបស់នាយកប្រព័ន្ធមីស៊ីលនេះបានអះអាងថាប្រព័ន្ធមីស៊ីលនេះពិតជាបានជោគជ័យក្នុងការបាញ់ទម្លាក់យន្តហោះរបស់រុស្ស៊ីហើយនៅពេលនេះ សាព័រមានរបស់អ៊ុយក្រែននិង NY of Ukraine ចុះផ្សាយកាលពីថ្ងៃទី22ខែកក្កដាបានរងថាប្រព័ន្ធការការពារដែនអាកាសដែលជាជំនួយរបស់អាល្លឺម៉ង់ប្រភេទឈ្មោះថា IRIS-T បានបញ្ចេញទម្លាក់យន្តហោះរុស្ស៊ីយ៉ាងតិច3គ្រឿងនៅអំឡុងការមកដល់របស់វាដំបូងនៅប្រមាណសម្រាប់ការមកនេះហើយបានបញ្ចាំគោលដៅភិកជ្រឹងទាំងអស់លោកវ៉ាឌីនជាអ្នកបញ្ជាការទេសថៃរ៉ាសា ប្រព័ន្ធមីស៊ីលរបស់អាលម៉ង់ ERISTINI ដែលកំពុងថិតនៅក្នុងខ្សែត្រៀមនៃប្រព័ន្ធការពីររបស់អាលម៉ង់នៅលើទឹកដីអ៊ុយក្រែននេះបាននិយាយថាប្រព័ន្ធមីស៊ីលនេះពិតជាសម្ racht បានជោគជ័យមែនក្នុងការស្ទាក់បាញ់គោដៅជាច្រើននៅលើអាកាសលោកបានបញ្យលថាប្រព័ន្ធមីស៊ីលរបស់អាលម៉ង់នេះពិតជាដំណើរមានអំណាចពិតប្រាកដក្នុងការបាញ់ចំគោដៅរបស់សត្រូវ ល <tun> <-tun> yani ោកបានបញ្ជាក <-times> <-triad -titaire> <-t>, ់ថាការទឹកដល់របស់ប្រព័ន្ធមីស៊ីលអាលម៉ង់នេះគឺនៅចុងខែតុលាដែរទីបំផុតវាអាចបាញ់ទម្លាក់គ្រាប់មីស៊ីលគ្រោះរបស់រុស្ស៊ីបានរ៉ប់រយគ្រាប់ទៀតផង អ្នកបញ្ជ the ាក់ទ out ីនេ out ះនៃក out ារប្រើប្រាស់ប្រព័ន្ធមីស៊ីលអាឡាមងរុដនេះបានបញ្ជាក់ទៀតថាប្រព័ន្ធមីស៊ីល Iris-T វិបាកប្រតិបត្តិការជាមួយនឹងប្រព័ន្ធមីស៊ីល Ukraine Bayam-1 ហើយបានសម្រាប់ជោគជ័យដោយសារតេកាបអ្នកប្រតិបត្តិការសាការុមកនេះបានទៅលើគោលដៅនោះអ្នកបញ្ជាក់ទីនេះប្រើប្រាស់ប្រព័ន្ធមីស៊ីលអាឡាមងរុដនេះបានបញ្ជាក់ថាប្រព័ន្ធមីស៊ីល Iris-T បូកនឹងប្រព័ន្ធមីស៊ីល Bayam-1 វាបានបាញ់ ត្រូវគោដៅយ៉ាងតិច10គោលដៅហើយក្នុងនោះបានបាញ់ធ្លាក់ធម្មពិកិច្ចមី24យន្តហោះចម្បាំងស៊ូ30និងស៊ូ35របស់រុស្ស៊ីគឺនៅប្រមាណថ្ងៃមកនេះលោកបានបញ្ជាក់ថាយន្តហោះចម្បាំងរបស់រុស្ស៊ីដែលបានបាញ់ធ្លាក់នោះវាធ្លាក់នៅក្បែរតំបន់ឈឺនុប៊ីលអ្នកបច្ចេកទេសរូបនេះបញ្ជាក់ទៀតថាឥឡូវនេះកងតោបអ៊ុយក្រែនដែរ កំពុងថាត់នៅលើទឹកដីអាលម៉ង់ក៏កំពុងតែវឹកវើដើម្បីប្រើប្រាស់ប្រព័ន្ធ VC នេះទៀតផងកាលពីថ្ងៃទី11តុលាឆ្នាំ2022អាលម៉ង់បានបញ្ជូនប្រព័ន្ធ VC IrisTee នេះចំនួន4គ្រឿងទៅឲ្យអ៊ុយក្រែនឲ្យដល់ចំខែវិជកាអាលម៉ង់បានបញ្ជូនទីច្រឹងគ្រឿងបន្ថែមទៀតក្រសួងកាពារជាតិអាលម៉ង់នៅពីនូគូឡូបគ្រីស្ទីនឡាបរិច បានឲ្យដឹងថាទីក្រុង কিউ នឹងទទួលបានប្រព័ន្ធមីស៊ីល ERIS TITH ចំនួន3គ្រឿងទៀតនៅប្រមាណសប្ដាហ៍ខាងមុខនេះក្នុងឆ្នាំ2023នេះអាឡឺម៉ង់ជាប្រទេសដែលផ្ដល់អាវុធដល់ចក្រានផងដែរក្នុងចំណោមប្រទេសជាច្រើនទៀតដែលសម្រាប់ផ្ដល់អាវុធទៅឲ្យប្រទេសអ៊ុយក្រែនអាវុធរបស់អាឡឺម៉ង់ដែលត្រូវបញ្ជូនទៅឲ្យអ៊ុយក្រែនឆាប់ឆាប់នេះមានរថក្រោះ Leopard ចំនួន19គ្រឿង ហើយឆាប់ឆាប់នេះអាឡម៉ងអាអានថាខ្លួនគីនឹងបញ្ជូនរទេះដែកប្រព័ន្ធកម្លឹងធំថែមទៀតរហូតដល់អាឡម៉ងបញ្ជាក់ថាប្រសិនបើដំណើរការចំក្រោយបំផុតនោះក៏អាឡម៉ងអាចនឹងបញ្ជូនប្រព័ន្ធវិសិលប៉ atri យូតទៅអោកអ៊ុក្រែនផងដែរប៉ុន្តែអាឡម៉ងដែកដូអេដ្យ៉ាបတ်បញ្ជូនត្រូវគេអះអាងថានឹងបញ្ជូនរកក្រ Leopard ចំនួន19គ្រឿងទឹកឲ្យក្រេននោះឆ្លងឡើងបន្ទាប់ពីមានការទពុយសំយ៉ាងខ្លាំងពីប្រទេសបាតិកចំនួន3គឺប្រទេសលីទុយាឌីឡាតវីនិងអេស្តូនីដែលស្ថិតក្នុងជាប្រទេសមានព្រំដែនជាប់នឹងរុស្ស៊ីហើយជាប្រទេសសមាជិកអង្គការ NATO ចំណែកឯប្រទេសប៉ូឡូនតាមរយៈប្រតិភូតំណាងរបស់ប៉ូឡូននិងនាយករដ្ឋមន្ត្រីរដ្ឋប្រទេសនេះបានដឹកគុណអាលម៉ង់ជាខ្លាំងដោយសារតាអាលម៉ង់ជាប្រទេស ដែលមានសក្ដានុពលផ្នែកយោធាដ៏ខ្លាំងបែកជាស្ទើរក្នុងការបញ្ជូនសពវិវត្តទៅឲ្យអ៊ុយក្រែនអាល្លឺម៉ង់ត្រូវបានគេបកឃើញថាជាប្រទេសដែលតាមអង់គ្លេសសារដ្ឋអាមេរិកហ្វាំងឡង់ស៊ុយអែតកាណាដាអេស្ប៉ាញហូឡង់ដាណឺម៉ាកជាប្រទេសដែលเติบតែសម្រាប់ចាត់ក្នុងការបញ្ជូនសពវិវត្តចុងក្រោយរបស់ខ្លួនទៅអ៊ុយក្រែនប្រទេសនេះជាប្រទេសដ៏ធំផ្នែកកងទ័ពនៅក្នុង ចំណោមប្រទេស30%នៃសមាជិកអង្គការ NATO មកដល់ពេលនេះយ៉ាងតិចណាស់ប្រទេសជាសមាជិក NATO 11%បាទសម្្រេចបញ្ជូនរុបក្រោះរុបពីដែកប្រព័ន្ធកម្លឹកធំនិងមីស៊ីលបំរັດកាឆ្ងាយទៅឲ្យអ៊ុយក្រែនប្រទេសចំនួន11នោះគេអាចរොបបញ្ចូលប្រទេសអង់គ្លេសសម្្រេចបញ្ជូនរុបក្រោះដល់កណាចនិងទំនើបរបស់ខ្លួនចំនួន14គ្រឿងឈ្មោះថា Challenger 2ទៅឲ្យអ៊ុយក្រែន ជាមួយនឹងការបញ្ជូនឧធម្មពិកជា Apache ដែលមានមុខងារក្នុងការបាញ់កម្ទីចរុករកផងនិងបាញ់កូដៅផងចំនួន4គ្រឿងទៅអ៊ុយក្រែននាយករដ្ឋមន្ត្រីរីស៊ីសូណាក់នៃចក្រភពអង់គ្លេសបានសម្ដែងដូចនេះនៅពេលលោកបានភ្ជាប់ទូរសាទជាមួយនឹងប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមសេលេនស្គីចំណែកអាយសាររដ្ឋអាមេរិកបានប្រកាសថាបញ្ជូនរថពាសដែក Bradley និង Stryker យ៉ាងតិចជាង100 50គ្រឿងទឹកឲ្យអ៊ុយក្រ şey. yes, ែនបោកនឹងក្របកំភ្លើងធំក្របរ៉ុកេតហ៊ីម៉ាស់ក្របមីស៊ីលសរុបទៅ30ពលមឺនគ្រាប់ទៀតផងសារដ្ឋអាមេរិកប្រកាសថាគ្រឿងគេកកំពុងតែពិចារណាក្នុងការបញ្ជូនរុករកអាប្រាមប្រភេទរុករកដ៏កំណាចនិងទំនើបបំផុតរបស់អាមេរិកទៅឲ្យអ៊ុយក្រែនជាមួយនឹងការដែលសារដ្ឋអាមេរិកកសម្ដែងផងដែរឆាប់ឆាប់នេះ ដែលលោក Joe Biden អះអាងថានឹងបញ្ជូនប្រព័ន្ធ missile HIMARS ជាប្រភេទអាវុធដ៏ទំនើបនិងជាប្រភេទអាវុធរបស់កងទ័ពស្វ័យជិះទៅឲ្យអ៊ុយក្រែនចំនួន18គ្រឿងថែមទៀត missile HIMARS ដែលអ៊ុយក្រែនកំពុងប្រប្រាស់នៅក្នុងទឹកដីរបស់ខ្លួននោះគឺមានចំនួន20គ្រឿងអាវុធនេះក្របរបស់វាអាចរត់បាន80គីឡូម៉ែត្រទៅ120គីឡូម៉ែត្រ រ <Sess> ដ្ឋការរបស់លោក Biden បានអានថាមីស៊ីល HIMARS ឬរ៉ុកកែត HIMARS ចំនួន18គ្រឿងចុងក្រោយនេះបើអាមេរិកបញ្ជូនទៅឲ្យអ៊ុយក្រែននោះវាគឺជាប្រភេទមីស៊ីលប្រភេទអាវុធទំនើបបំផុតដែលគ្របរបស់វាអាចរត់បានដល់ទៅ260គីឡូម៉ែត្រអ៊ុយក្រែនអានថាបើអាវុធរបស់ខ្លួនទំនើបបែបនេះជាជំនួយរបស់ពួកបញ្ចាំប្រទេសគឺច្បាស់ណាស់ລະດើកដៅខាងមុខនេះក្រោយ២ការបិទລະດើត្រជាឬລະດើ រលតកតត្រេះនេះកងតោបអ៊ុយក្រែនអាចនឹងបើកធ្វើសង្គ្រាមទំត្រីធំនៅពីពេញទីតាំងរបស់កងទ័ពរុស្ស៊ីរហូតដល់វាយរំដោះយកដំបាត់គ្រីមៀត្រឡប់មកវិញផកដែរដែលគ្រីមៀជាអបអទទាប់ដ៏ធំមួយរបស់អ៊ុយក្រែនត្រូវបានរុស្ស៊ីយកបានដោយតាមរយៈកិច្ចចរចាប្រចាំតីប្រដៃខ្លួននៅឆ្នាំ2014ប្រទីននេតប្រដៃអ៊ុយក្រែនវ៉ូឡូឌីមៀស្លេតស្គីថ្លែងថា ក្តីណាកដ ாய் ដៃធ្លាក់នឹងក្រមដៃរបស់រុស្ស៊ីវានៅតែចិត្តទឹកដីរបស់អ៊ុយក្រែនជិនិចប្រធានាតំបន់អ៊ុយក្រែនតែងតែថ្លែងថាទោះជាទឹកដីរបស់អ៊ុយក្រែននៅទីណាកដ ாய் បើរុស្ស៊ីកាន់កាប់បានវានៅតែចិត្តទឹកដីរបស់អ៊ុយក្រែនទោះសម័យណាកដ ாய் ហើយវាគ្មានហូបពេតនោះទេគឺអ៊ុយក្រែនអាចនឹងវាយករំដាស់ទឹកដីនោះត្រឡប់មកវិញឲ្យបានតាមលទ្ធភាពដែលអ៊ុយក្រែនកំពុងតែ មាននៅក្នុងពេលនេះលោកបានបញ្ជាក់ថាបើជ្រុលជ្រលធ្លាក់ក្នុងសគ្រាបតហើយឬអីដែលមិនត្រូវយកដំបង់គ្រីមៀត្រឡប់មកវិញនោះប្រភពចារកម្មរបស់សាររដ្ឋអាមេរិកនិងអង់គ្លេសទម្លាយឲ្យដឹងថាសាររដ្ឋអាមេរិកមានផែនការនឹងបញ្ជូនអាវុធធុនធ្ងន់ច្រើន lain ដែរដែលរាប់ទាំងមីស៊ីលវងបម្រើការឆ្ងាយអាតាប់ផងដែរទឹកអង្គអ៊ុយក្រែនប្រយោជន៍ដើម្បីឲ្យអ៊ុយក្រែនមានលទ្ធភាពក្នុងការវាយកគ្រីមៀត្រឡប់ បកវិញប yea. ្រធានបារអមរិកចាត់ទុកថាវាជាតិដំណាក់ការដែរអ៊ុក្រែនត្រូវតែយកឧបវធិបនេះពីរុស្ស៊ីមកវិញនោះចេះស័កឯកទេសសាងសង់ផ្ទះត្រជិកម្មទទួលសាងសង់ទូទាំងប្រទេសបើចង់បានផ្ទះត្រជិកម្មប្រកបដោយស្តង់ដារគុណភាពបច្ចេកទេសសម័យទំនើបសូមតំណែងតំណងតាមលេខ077 27 27 27